មានកន្ទុយផ្លែអញ្ចឹងអញ្ចឹងអ៊ំមានមតិអីផ្ដាំផ្ញើទៅដល់ពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាវីដេអូមួយនេះអត់ថាគាត់គួរតែប្រើបាទ Queen Eye របស់យើងអត់ដើម្បីព្យាបាលជំងឺពីព្រោះថានៅពេលខ្លះគាត់អត់ដឹងថាគាត់ត្រូវយកផលិតផលមួយណាមកព្យាបាលជំងឺគាត់ឲ្យត្រូវមុខឲ្យចំមុខ ចា តើគាត់គួរតែប្រើអាហ្នឹងអត់អ៊ំ គួរតែប្រើថ្នាំនឹងខ្ញុំប្រើខ្ញុំជឿជាក់សូមផ្ដាំផ្ញើទៅបងប្អូនជនរួមជាតិទាំងអស់ឲ្យប្រើថ្នាំដូចខ្ញុំនេះខ្ញុំប្រើទៅជាភ្នែកខ្ញុំក៏ភ្លឺស្រឡះ បាទ តាំងពីដាក់មក មុនខ្ញុំបាទនឹងវាដូចស្វាំងមើលអីអត់ឃើញបណ្ដោយហើយឡើងទុយថ្លែនហើយឡើងបាយទៀតខ្ញុំលេងប្រើឆ្នាំនឹងជាងមួយខែឥឡូវវាចង់បាត់ហ្នឹងនៅតូចអូយអាខានេះបើនិយាយពីអាបាយនេះខ្ញុំថាអស់ហើយចិត្តជានៅប្រហែលជា5%ទៀតជា អូចឹងបានន័យថាកៅ100អស់95ហើយ បាទអស់95និយាយអស់ បាទ ពីដួងចិត្តអត់មានអូនឯងមកសោកខ្ញុំឲ្យនិយាយអត់ទេ បាទ គឺខ្ញុំនិយាយតាមដែលខ្ញុំមែនទេនិយាយត្រង់អដោយសារខ្ញុំបានតកុំបានឆ្នាំហ្នឹងភ្នែកខ្ញុំនឹងតូចស្អីទេ ដាក់ទៅកាហាយហើយសឹងទៅដឹងខ្លួនទៅវិញគឺស្រឡះចាស់ហ្មងហើយពីមុនគឺពេលដែលថាសឹងទៅគឺអាទឹកភ្នែកនឹងអាចភ្នែកនឹងហូរមករួមគ្នាហ្មងហូរមករួមគ្នាដោយសារតែថាខូចអាឡាយហ្នឹងហូរមករួមគ្នាហ្មងដល់ពេលឥឡូវហ្នឹងគឺពេលដែលសឹងទៅដឹងខ្លួនមកគឺវាបណ្ដុំអាចភ្នែកហ្នឹងនៅកន្លែងហ្នឹងហើយពេលដែលយើងយកដៃឆ្កេះចេញទៅគឺវាស្រឡះភ្នែកហ្មង បើអញ្ចឹងបើយើងនិយាយពីអារម្មណ៍ថាឥឡូវហ្នឹងគឺសប្បាយចិត្តដែលដាក់ត្រូវបើសប្បាយចិត្តដែលដាក់ត្រូវពីព្រោះអាត្មាប្រើថ្នាំរយៈពេល4 5ឆ្នាំហ្នឹងបើយើងគិតពីថ្នាំបតក់វិញគឺអាត្មាដាក់តាមខ្លួនរហូតបើដោយសារតែកាលណាឲ្យតែវាចេញទៅក្រៅវានេះខ្លាំងអាថាដាក់ទៅអាថ្នាំភ្នែកមួយចំនួនហ្នឹងគឺដាក់ទៅវាបានត្រឹមតែមួយត្រជាក់ឯងឲ្យព្យាបាលឬអត់មានទេបាទអញ្ចឹងថ្នាំភ្នែកនេះគឺបានដាក់ទៅគឺបើគិតពីអារម្មណ៍វិញឥឡូវនេះសប្បាយច្រើនពើដល់ញាតិញោមទាំងអស់ដែរសារតែនេះថាប្រើខ្លួនឯងផ្ទាល់គឺថាដឹងបាទថ្នាំភ្នែកនេះញាតិញោមយកទៅប្រើទៅអត់ខុសទេអត់ខុសបំណងទេដោយសារតែអាត្មាធ្លាប់អាត្មាប្រើខ្លួនឯង ទាំងអស់នេះគឺជាសម្ដីអតិថិជនសាកសីដែលបានជាសះស្បើយនិងសរសើរពីគុណភាពផលិតផលរបស់ក្រុមហ៊ុន Chem Queen World តាមបណ្ដា25ខេត្តក្រុងរាជធានីក្នុងព្រះរាជាណាចក្រកម្ពុជា ពីមុនអត់ជឿសោះមកអ៊ំណា មុនមានណាជឿហើយមានណាហ៊ានដាក់ទៀតតែខ្ញុំសាកមុនគេទៅសាកទៅជាមែន សាក់មុនគេជាមុនគេ ក្រុមហ៊ុនយើងខ្ញុំឈ្មោះខេម Queen World សូមលោកអ្នកមើលថ្នាំល្អចំណានមកពីអាមេរិកពូកែទិញបាន ទឹកថ្នាំបនតង់ទឹកថ្នាំបនតង់ដំណក់ Queen អាយបរិសុទ្ធ។